Chụp điệp xuống phục mai bong ôn từng ở khné và cũng một kênh channel chụp phần buồn một hộp máy có 79 máy phút từng ở khné ngày ní chúng bạn đừng lược dột một hộp 11 là bay chạy làm lệ chuồn bong ôn tu sná và một hộp ní cứ nghe thì bong ôn và nốt cứ một hộp thì miền một thá anh túng ốp trọc buồn bong ôn trong răng anh tung ốp trọc buồn bên vị trí chấm ẩn dạng được đấy số tam đan tu sná từng ở khné và lớn cream xong rồi bài dưỡng mình đi chuyện túng trọc cuốn tầm xó tầm cỏ hóm nháy rụng đấy là cỏ sái và sa tế mà sao súp bị chế bring xóm có xóទឹកស៊ីអ៊ីវទឹកដោះគោឆៅបាទហើយនឹងម្អមបាទបាទឥឡូវនេះយើងចាប់ផ្ដើមយកអន្ទង់របស់យើងបាទយកមកធ្វើលាងសម្អាតឲ្យស្អាតហើយបន្ទាប់មកបងប្អូនបាទកាត់អន្ទង់យើងជាកង់ៗទៅបងប្អូនបាទបាទបន្ទាប់ពីកាត់អន្ទង់យើងរួចរាល់ហើយបងប្អូនចាប់ផ្ដើមបាទដាក់ខ្ទះបើកភ្លើងទឹកចាក់ប្រេងឆាចូលបាទដើម្បីយើងបាទលីងបាទខ្ទឹមសខ្ទឹមក្រហមបាទរំដេងស្លឹកក្រូចសើចខ្ញីរបស់យើងឲ្យមានក្លិនឈ្ងុយបងប្អូនណាបាទបាទឥឡូវនេះឃើញថាគ្រឿងរបស់យើងបានលីងបាទឡើងឈ្ងុយហើយពុកម៉ែបងប្អូនបាទឥឡូវនេះយើងចាប់ផ្ដើមយកគ្រឿងរបស់យើងបាទមកចាក់ដាក់ក្នុងចានមួយបាទទុកមកលើសិនទៅបាទបន្ទាប់មកយើងយកសាច់អន្ទង់ដែលយើងបានកាត់ទុកហ្នឹងយកមកចាក់ដាក់ក្នុងចានគ្រឿងរបស់យើងបាទឥឡូវនេះខ្ញុំបាទដាក់ចេងចូលបន្តិចបាទដាក់ម្សៅស៊ុបចូលបាទដាក់ស្ករចូលបាទដាក់ទឹកស៊ីអ៊ីវចូលបាទដាក់សាតេចូលបាទដាក់ប្រេងខ្យងចូលបាទដាក់ស្រាចិនបាទស្រាចិននេះយើងដាក់ដើម្បីឲ្យកាត់ឆ្អាបណាបងប្អូនបាទបាទបន្តមកទៀតយើងចាប់ផ្ដើមបាទច្របល់បាទអន្ទង់របស់យើងជាមួយនឹងគ្រឿងក្រៅយើងបាទ
ឲ្យចូលគ្នាសព្វល្អបងប្អូនបាទបាទបន្ទាប់ពីច្របល់អន្ទង់របស់យើងជាមួយនឹងគ្រឿងក្រៅរបស់យើងរួចរាល់ហើយឥឡូវនេះយើងមកចាប់ផ្ដើមមករៀបចំឆ្នាំងរបស់យើងដើម្បីដាក់អប់អន្ទង់របស់យើងបាទឥឡូវនេះយើងយកត្រកួនបាទមកត្របនៅបាតឆ្នាំងរបស់យើងបាទបន្ទាប់ពីដាក់ត្រកួនចូលទៅក្នុងឆ្នាំងបន្ទាប់មកហើយយើងចាប់ផ្ដើមមកដាក់អន្ទង់ដែលយើងបានច្របល់ជាមួយនឹងគ្រឿងក្រៅរបស់យើងអំបញ្ញវិញហ្នឹងបាទដាក់ពីលើត្រកួនរបស់យើងមកបងប្អូនបាទបាទឥឡូវនេះយើងបន្ថែមជាមួយនឹងទឹកដោះគោឆៅយើងបាទចូលទៅក្នុងឆ្នាំងអន្ទង់អប់យើងទៅពុកម៉ែបងប្អូនបាទបន្តមកយើងបាទរំងាស់បាទអន្ទង់អប់របស់យើងរហូតដល់ឆ្អិនល្អបងប្អូនណារហូតដល់ឆ្អិនល្អបាទយើងបាទឈប់បាទបាទឥឡូវនេះគឺថាបន្ទាប់ពីយើងរំងាស់អស់រយៈពេលមួយសន្ទុះមកឃើញថាអន្ទង់អប់ត្រកួនរបស់យើងបានឆ្អិនហើយបងប្អូនបាទចុងក្រោយយើងដាក់ម្អមបាទបន្ថែមជាមួយនឹងជីនាងវងទៅដើម្បីឲ្យអន្ទង់អប់ត្រកួនរបស់យើងបាទមានក្លិនឈ្ងុយបងប្អូនណាបាទបាទឥឡូវនេះឃើញថាមុខម្ហូបមួយមុខដែលមានឈ្មោះថាអន្ទង់អប់ត្រកួនរបស់យើងបានចម្អិនឆ្អិនរួចរាល់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទបើពុកម៉ែបងប្អូនទាំងអស់គ្នាពេញចិត្តជាមួយនឹងវីដេអូរបស់ខ្ញុំបាទសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងបាទសូមអភ័យទោសរាល់កំហុសខុសឆ្គងដោយប្រការណាមួយដោយអចេតនារបស់ខ្ញុំបាទនៅក្នុងវីដេអូមួយនេះបាទជាចុងក្រោយសូមអរគុណបងពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូក្នុង Channel របស់ខ្ញុំបាទជួបជាមួយខ្ញុំបាទនៅវីដេអូក្រោយៗជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា